លំអនកាយគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនាយជើមកាន់តែស្ងាត់ពេលប្រៀបសវណ្ណនិងខេមរៈស្រីមុនកាន់តែឡើងកំដៅនាយជើមដែលធ្លាប់តែអុកឡុកទីផ្សារចម្រៀងយុវវ័យនៅផលិតកម្ម Sunday ដែលធ្លាប់និយាយកាលពីឆ្នាំ2017ថាប្រើពេលតែមួយឆ្នាំទៀតតាមឲ្យតាន់លោកខេមរៈស្រីមុននោះស្រាប់តែពេលនេះម្ចាស់បត់នរុ18ជាន់បែរជាប្រឈមភាពស្ងប់ស្ងាត់ទៅវិញការដែលនាយជើមនៅត្រឹងជាង2ខែមកនេះដោយសារតែរយៈពេលចុងក្រោយនេះលោកព្រាបស្វាត់របស់ Galaxy និងលោកខេមរៈស្រីមុនរបស់ហងមាសកាន់តែមានការប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញឡើងធ្វើឲ្យកំដៅកាន់តែងំរៀងរៀងខ្លួនតែម្ដងព្រោះតារាទាំងពីរបានចេញបទចម្រៀងតតាំងគ្នាតាំងពីរដូវបុណ្យភ្ជុំបិណ្ឌរហូតមកដល់ពេលនេះពោលគឺមជ្ឈដ្ឋានមហាជនបានមើលឃើញថាបើព្រាបស្វាន់ចេញបទមានសន្ទុះខ្លាំងខេមរៈស្រីមុនក៏ត្រូវតែចេញបទថ្មីទប់ទល់ភ្លាមដែរប៉ុន្តែតាមការអង្កេតចុងក្រោយនេះលោកខេមរៈស្រីមុនកាន់តែមានទឹកមាត់លេបក្រោយផ្ទុះបាត់ពឺតពឺតមកបើទោះជាមិនអាញ់ว่าលោកព្រាបស្វាត់ក្តីប៉ុន្តែអ្នកដែលពិបាកទប់ទល់នោះគឺនាយជើមតែម្ដងអ្នកនិពន្ធបាត់ភ្លេង composer នៅហងមេះម្នាក់បាននិយាយដោយមិនសមបញ្ចេញឈ្មោះថាពេលនេះមិនមែនតែនាយជើមទេដែលស្ងាត់ប៉ុន្តែតារាសឹងតែទាំងអស់ទៅហើយដែលគេមិនសូវតាមដានទេក្រៅពីព្រាបស្វាន់និងខេមរៈស្រីមុនលោកបន្តថាគ្រប់គ្នាអាចមើលដឹងថាព្រាបស្វាន់និងខេមរៈស្រីមុនស៊ីសាច់ហត់ឈាមគ្នាតែម្ដងពេលនៅផលិតកម្មផ្សេងគ្នានេះអញ្ចឹងហើយនាយជើមមិនអាចទប់ទល់បានឡើយអ្នកនិពន្ធបទភ្លេងរូបនោះបាននិយាយបែបសំណើចថាកន្លងមកលោកធ្លាប់តែឮនាយជើមចង់ប្រជែងជាមួយខេមរៈស្រីមុនហើយបើអញ្ចឹងមែននោះនាយជើមគួរតែឆ្លងកាត់ការប្រជែងជាមួយលោកព្រាបស្វាត់ដែរបានត្រូវព្រោះតែខេមរៈស្រីមុនព្រាបស្វាត់គេតែងតែផ្គូផ្គងថាជាគូប្រជែងគ្នាស្វិតស្វាញអញ្ចឹងនាយជើមហ៊ានអន់ទៅប្រជែងជាមួយនឹងលោកព្រាបស្វាត់អ្នកនិពន្ធបទភ្លេងរូបនោះបន្ថែមថាការដែលនាយជើមស្ងាត់ជាងមុនដោយសារតែព្រាបស្វាត់និងខេមរៈស្រីមុនចេញបាត់ចម្រៀងបុកគ្នាទៅវិញទៅមកខ្លាំងពេកអញ្ចឹងតារាណាក៏ពិបាកទប់ទល់ដែរម្យ៉ាងទៀត Sunday អាចមិនទាន់បញ្ចេញបទថ្មីថ្មីរបស់នាយជើមព្រោះ COVID-19 ប៉ុន្តែនាយជើមមានចំណុចពិសេសជាងតារាផ្សេងផ្សេងទៀតព្រោះច្រៀងទៅធ្វើឲ្យគេសប្បាយតែម្ដងដោយសារតែចេះកំប្លែងអញ្ចឹងគ្មានអ្នកណាផ្ដួលនាយជើមត្រង់នឹងបានទេអ្វីត្បិតតែអ្នកធ្វើភ្លេងបានសរសើរនាយជើមថាខ្លាំងត្រង់ច្រៀងទៅធ្វើឲ្យអ្នកទស្សនាសប្បាយរីករាយមែនប៉ុន្តែកន្លងមកអ្នកជំនាញសិល្បៈលោកនូសឹមធ្លាប់អះអាងថានាយជើមបើសិនជាមិនបែងចែកឲ្យបានច្បាស់ពីការច្រៀងនិងកំប្លែងឲ្យដាច់ពីគ្នានោះទេការច្រៀងចម្រៀងមួយបទនោះគឺនឹងប្រើបច្ចេកទេសខុសទាំងអស់តែម្ដងលោកនូសឹបថានាយជើមនៅក្មេងអញ្ចឹងទៅថ្ងៃអនាគតអាចប្រជែងជាមួយខេមរៈស្រីមុនបានព្រោះនៅពេលវេលាច្រើនទៀតលោកសុកមេសាហៅនាយជើមធ្លាប់ធ្វើឲ្យទីផ្សារចម្រៀងលោកខេមរៈស្រីមុនឲ្យស្ងប់ស្ងាត់បន្តិចអំឡុងពេលដែលអ្នកទាំងពីរច្រៀងនៅ Sunday ជាមួយគ្នាតើបនាយជើមបានតាំងចិត្ត
ថាត្រឹមតែ1ឆ្នាំទៀតតាមឲ្យស្មើលោកខេមរៈស្រីមុនប៉ុន្តែក្រោយមកនាយជើមបានចេញមុខអះអាងថាលោកចាត់ទុកខេមរៈស្រីមុនជា idol និងមិនហ៊ានថ្លើមធំប្រជែងជាមួយតារាហុងមេរូបនេះឡើយអំឡុងពេលដែលនាយជើមមិនសូវមានបទល្បីដូចមុននេះគេឃើញអតីតតារាកំ្លែងរូបនេះងាកទៅរឹតចំណងស្នេហាជាមួយនឹងស្រីស្អាតអូនហ្វាហ្វាកាន់តែស្អិតរមួតជាងមុនបន្ទាប់ពីនាយជើមភ្លាត់ស្នៀតត្រូវគេឆក់សង្សារស្រីស្អាតអស់ម្ដងពីនោះគឺកញ្ញាពុតស្រីខួចនិងអៀមេងលីហៅអូនមីមីចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា